ក្រុមហ៊ុនចិនមួយក្រុងវិនិយោគស៊ុនអូសាហកម្មធំមួយផ្ដោតលើបច្ចេកវិទ្យានិងគ្រឿងបម្លាស់រថយន្តនៅកម្ពុជាក្រុមហ៊ុនចិនដ៏ធំមួយបានបង្ហាញចំណាប់អារម្មណ៍ក្នុងការមកវិនិយោគលើគម្រោងស៊ុនអូសាហកម្មធំមួយដែលផ្ដោតទៅលើវិស័យបច្ចេកវិទ្យានិងគ្រឿងបម្លាស់រថយន្តនៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុននោះគឺក្រុមហ៊ុន China ក្រុមហ៊ុនវិនិយោគកម្រងបង្កើតស៊ុនអូសាហកម្មតំបន់វិនិយោគពហុបំណងមានការផលិតឧបករណ៍អេឡិចត្រូនិកគ្រឿងបម្លាស់រថយន្តរួមទាំងគ្រឿងបម្លាស់ឧបករណ៍ផ្សេងៗសង្វាក់នៃដំណើរការងារគឺត្រូវការប្រើប្រាស់បុគ្គលិកប្រមាណជា5000ទៅ10000នាក់នេះបើយោងតាមការបង្ហើបឲ្យដឹងដោយលោកលីជីលីងនាយកក្រុមហ៊ុនក្នុងឱកាសជំនួបពិភាក្សាការងារជាមួយលោកខៀវកញ្ញរិនរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅថ្ងៃទី20ខែកុម្ភៈឆ
ជាមួយនឹងការវិនិយោគពីអាណិកជនបរទេសកម្ពុជាបានជួយជំរុញឲ្យវិស័យភាគច្រើនបានចូលរួមក្នុងការផលិតរថយន្តថាមពលថ្មីឧបករណ៍ប្រតិបត្តិការគ្រឿងចក្រកសិកម្ម ជនដាយុនឧបករណ៍អគ្គិសនីនិងគ្រឿងបម្លាស់រថយន្តការវិនិយោគភាគហ៊ុននៃឧស្សាហកម្មតាមរយៈគម្រោងវិនិយោគនេះដែរក្រុមហ៊ុនក៏នឹងធ្វើការបណ្ដុះបណ្ដាលវិជ្ជាជីវៈតាមជំនាញនីមួយៗដើម្បីគ្រប់គ្រងដល់ដំណើរការអភិវឌ្ឍក្នុងវិស័យកសិឧស្សាហកម្មផ្នែកបច្ចេកវិទ្យាការដឹកជញ្ជូនអនាម័យបរិស្ថានហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់បម្លាស់ផ្លូវរថភ្លើងលោកលីជីនលីងបានមានប្រសាសន៍ថានាយចុងខែកុម្ភៈឆ
ដើម្បីស្វែងយល់ពីគោលនយោបាយនិងបរិស្ថាននៃការវិនិយោគឧស្សាហកម្មនេះនិងចូលជួបសម្ដែងការគួរសមជាមួយនឹងថ្នាក់ដឹកនាំតាមបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធក្នុងវិស័យវិនិយោគទុន លោករដ្ឋមន្ត្រីខៀវកញ្ញរ៉ាត់បានសម្ដែងនៅការស្វាគមន៍ចំពោះគម្រោងវិនិយោគរបស់ក្រុមហ៊ុនChina City Industry Group នៅក្នុងប្រទេសកម្ពុជាហើយកិច្ចការងារនេះលោកបានស្នើឲ្យក្រុមការងាររបស់ក្រុមហ៊ុនទៅជួបពិភាក្សាការងារជាមួយនឹងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC ដែលមានភារកិច្ចពិនិត្យសម្រាប់លើគម្រោងអភិវឌ្ឍនិងវិនិយោគនានានៅកម្ពុជា ស្របពេលដែលរដ្ឋាភិបាលកំពុងស្វែងរកដំណោះស្រាយលើបញ្ហាគីជាប់គាំងនៅក្រុងប្រសេនូអភិបាលរងខេត្តលោកឡង់ឌីម៉ង់បានបង្ហើបខ្លះៗពីដំណោះស្រាយលើបញ្ហានេះលោកឡង់ឌីម៉ង់បានមានប្រសាសន៍ឲ្យដឹងក្នុងវេទិកា The Great Debates ដែលរៀបចំឡើងដោយសភាពាណិជ្ជកម្មអាមេរិកប្រចាំកម្ពុជានិងបានរៀបចំឡើងនៅគម្រោងឧបានវិលេកកាលពីថ្ងៃទី8ខែកុម្ភៈកន្លងមកថា រដ្ឋាភិបាលកំពុងរៀបចំដំណោះស្រាយចំពោះបញ្ហាគៀចប់កាំងទាំងនេះដែលមានចំនួនចន្លោះពី1000ទៅ1600អគារដើម្បីកំណត់អត្រាសញ្ញាណថាអគារជាប់កាំងទាំងនោះគួរធ្វើបែបណាដើម្បីអាចដំណើរការឡើងវិញលោកបន្តទៀតថាជាផែនការយើងនឹងរៀបចំអគារជាប់កាំងទាំងនោះបែងចែកជាសួនដោយសួនទី1និងរៀបចំជាតំបន់លំនៅឋានតម្លៃសមរម្យសួនទី2និងរៀបចំទីតាំងនៃសេវាកម្មផ្ទះសំណាក់ ភោជនីយដ្ឋានមន្ទីរពេទ្យដើម្បីបម្រើវិស័យទេសចរចំណែកសួនទី3ជាតំបន់កណ្ដាលទីក្រុងនឹងរៀបចំទៅតាមសភាពជាក់ស្ដែងនៅនឹងកន្លែងលោកឡង់ឌីម៉ង់បានបញ្ជាក់ថាវាជាបញ្ហាដ៏ស្មុគស្មាញប៉ុន្តែយើងបានគូសទ្វាររដ្ឋាភិបាលដើម្បីចូលរួមដោះស្រាយបញ្ហានេះហើយដំណោះស្រាយបែបណានឹងអាចទទួលយកបានពីប្រជាពលរដ្ឋដែលជាម្ចាស់អគារជាប់កាំងបានឬមិនបាន យើងនឹងសិក្សាបន្ថែមទៀតដើម្បីអាចដោះស្រាយបញ្ហានេះដោយឈលលើមូលដ្ឋានឈ្នះឈ្នះទាំងអស់គ្នា